បាទជំរាបសួរបាទថ្ងៃនេះដែរខ្ញុំបាទមានវីដេអូថ្មីមួយទៀតទាក់ទងជាមួយនឹងការបង្កើតក្រុម Telegram ដើម្បីឲ្យ full 100%បាទអញ្ចឹងបងប្អូនទាំងអស់គ្នាចូលទៅលើកម្មវិធី Telegram ទាំងអស់គ្នាមកបាទហើយបន្តមកទៀតបងប្អូនទាំងអស់គ្នាត្រូវចុចទៅលើឆ្នូត3ខាងលើនេះបាទហើយបន្តមកទៀតយកពាក្យថា new group ណាបងប្អូនបន្ទាប់ពីចូលយក new group ហើយមកដល់កន្លែងនេះគឺជាឈ្មោះនៅក្នុង contact របស់យើងតើយើងចង់ទាញអ្នកណាខ្លះដើម្បីបង្កើតជា group បាទឥឡូវខ្ញុំវាយឈ្មោះចូលកន្លែងនេះតែម្ដងបាទឥឡូវខ្ញុំវាយចូលហើយបាទខ្ញុំចង់យកម្នាក់នេះហើយបន្តមកទៀតបាទខ្ញុំចង់យកម្នាក់នេះមួយទៀតអញ្ចឹង2នាក់ណាបាទអូខេហើយខ្ញុំចុចសញ្ញាបញ្ជូនសញ្ញាព្រួយខាងក្រោមនេះមកណាបាទអញ្ចឹងយើងមកដល់ទីនេះគឺគេឲ្យយើងដាក់ឈ្មោះក្រុមរបស់យើងណាឥឡូវខ្ញុំដាក់ឈ្មោះក្រុមរបស់ខ្ញុំគឺខ្ញុំដាក់ឈ្មោះថាក្រុមគ្រូវណ្ណាបាទនៅពេលដែលដាក់ឈ្មោះក្រុមហើយគឺកន្លែងរូបកាមេរ៉ានេះបងប្អូនទាំងអស់គ្នាអាចចុចមកដើម្បីយើងដាក់រូប profile របស់យើងបាទហើយធ្វើការជ្រើសរើស profile មកបាទឥឡូវខ្ញុំយកមួយនេះបាទខ្ញុំសេរីវាបន្តិចបាទណាបាទបែបនេះបាទនៅពេលដែលសេរីរួចរាល់ហើយបងប្អូនទាំងអស់គ្នាអាចចុចសញ្ញាគ្រីសខាងក្រោមនេះមកបាទហើយបន្ទាប់មកយើងចុចសញ្ញាគ្រីសទៀតទៅមកណាបាទនេះគឺជាក្រុមរបស់យើងណានេះយើងមើលខាងលើគឺឃើញមានក្រុមគ្រូវណ្ណាដែលមានសមាជិកចំនួន3នាក់ហើយបើយើងចង់បន្ថែមសមាជិកទៀតយើងចុចទៅលើ add member នេះមកប៉ុន្តែក្រុមដែលយើងបានបង្កើតនេះគឺមិនទាន់ full ទេណាមិនទាន់ full ទេដើម្បីឲ្យក្រុមនេះ full 100% ណាពេញ 100% គឺបងប្អូនទាំងអស់គ្នាត្រូវចុចទៅលើឈ្មោះក្រុមរបស់យើងនេះមកបាទហើយបន្តមកទៀតបងប្អូនចុចទៅលើរូបខ្មៅដៃនេះបាទហើយបងប្អូនមើលមកទីនេះបាទមានក្រុមថៃចឹងនៅក្នុងកន្លែងក្រុមថៃនេះខ្ញុំបញ្យល់បងប្អូនទាំងអស់គ្នាបន្តិចណាគឺវាមាន private group និង public group អញ្ចឹងបើបងប្អូនជ្រើសយក private group មានន័យថាបើតើតែយើងអនុញ្ញាតឲ្យនរណាម្នាក់ចូលនៅក្នុងក្រុមយើងតាមរយៈអីតាមរយៈយើង add ចូលបាទគាត់អាចចូលបានឬតាមរយៈយើងផ្ញើ link ឲ្យគាត់អាចចូលនៅក្នុងក្រុមរបស់យើងបានដែរចំពោះ private group ណា private group នោះគេហៅថាក្រុមឯកជនអញ្ចឹងមានន័យថាបើកាលណាយើងជ្រើសរើសក្រុមនេះគ្មាននរណាម្នាក់អាចចូលដោយសេរីនោះទេលុះត្រាតែយើង add គាត់បញ្ចូលឬក៏យើងផ្ញើ link បាទនេះគឺជា link បាទនេះគឺជា link ក្រុមរបស់ខ្ញុំណាបើខ្ញុំផ្ញើ link នឹងទៅឲ្យបងប្អូនអាចចូលណាចូល join នៅក្នុងក្រុមរបស់ខ្ញុំបានប៉ុន្តែបើអត់ទេបងប្អូនអត់អាចចូលបានទេប៉ុន្តែបើខ្ញុំធ្វើការជ្រើសរើសយក public group អញ្ចឹងបងប្អូនទាំងអស់គ្នានៅពេលដែលឃើញណា search ណាយើងចុច search ទៅឃើញក្រុមរបស់ខ្ញុំបងប្អូនទាំងអស់គ្នាអាចចូលបានដោយសេរីបាទណាចូលបានដោយសេរីអញ្ចឹងឥឡូវក្រុមរបស់ខ្ញុំដែលខ្ញុំបង្កើតខ្ញុំយក private group បាទណាបាទខ្ញុំយកបែបហ្នឹងហើយបន្ទាប់មកខ្ញុំយកសញ្ញាគ្រីសបាទហើយបន្តមកទៀតនេះបងប្អូនកុំភ្លេចជ្រើសរើសកន្លែងនេះណា chat history for new member បាទកន្លែងហ្នឹងណាបាទចុចវាមកបាទវានឹងឃើញចេញពីរបែបនេះណាមានខាងក្រោមគឺ hidden ខាងលើគឺ visible អញ្ចឹងទាំងពីរហ្នឹងបើបងប្អូនជ្រើសរើសយក hidden មានន័យថានៅពេលដែលក្រុមសមាជិកថ្មីដែលគាត់ចូល join ក្រុមរបស់យើងគឺគាត់អត់មើលឃើញទេណាគាត់អត់មើលឃើញវីដេអូឬក៏ link ឬក៏ឯកសារផ្សេងពីមុនទេអញ្ចឹងវាអត់មានន័យអីសម្រាប់សមាជិកថ្មីទេណាបងប្អូនអញ្ចឹងបងប្អូនត្រូវជ្រើសរើសយកនេះ visible នេះណាបាទនៅពេលដែលយើងជ្រើសរើស visible ទោះជាគាត់ជាសមាជិកថ្មីទើបចូលក្រោយក៏ដោយក៏គាត់អាចមើលឃើញណាគាត់អាចមើលឃើញវីដេអូរូបភាពឬក៏ link អីផ្សេងទាំងអស់នៅក្នុងក្រុមរបស់យើងបានណាឥឡូវជ្រើសរើសយកបែបហ្នឹងមកបាទប៉ុណ្ណឹងនៅពេលដែលបងប្អូនជ្រើសរើសហើយកន្លែងនេះណាក្រុមថៃគឺមានពាក្យ private ហើយនឹង chat history for new member នេះគឺមានថា visible បាទបែបហ្នឹងហើយបងប្អូនចុចទៅលើសញ្ញាគ្រីសខាងលើនេះមកបាទ ប៉ុ
ប៉ុណ្ណឹងរួចរាល់ហើយណាបងប្អូនបាទអញ្ចឹងបងប្អូនអាចធ្វើការប្រើប្រាស់គ្រប់នឹងបានណាបាទប្រើប្រាស់គ្រប់នឹងបានដោយធម្មតាណាដោយសារយើងបង្កើតនេះគឺបាន full ពេញហើយក្នុងក្រុមមួយរបស់យើងនេះគឺយើងអាចដាក់សមាជិកបានរហូតដល់200,000 នាក់ណាបាទ200,000 នាក់ណាបាទណាអញ្ចឹងយើងអាច add នរណាចូលក៏បានដែរបាទ add ចូលឬក៏យើងអាចផ្ញើជា link ក្រុមឲ្យគេទៅគេអាច add របស់យើង add ឬក៏គេ join ក្រុមរបស់យើងបានហើយណាបាទណាបាទអញ្ចឹងយើងអាចប្រើប្រាស់ធម្មតាអរគុណច្រើនសម្រាប់វីដេអូនៃការបង្កើតក្រុម Telegram full 100% គឺបានដល់ទីបញ្ចប់ហើយចាំជួបគ្នានៅវីដេអូក្រោយបន្តទៀតអរគុណសូមជម្រាបលា